ីស្រីស្អាតបាទចាំនៅកូរ៉េបាទមើលទេសភាពនៅកូរ៉េទាំងអស់បាទដើរហាត់ប្រាណបន្តិចតួចតោះចុះទៅក្រោមឈប់តោះនេះបាទទេសភាពបាទដល់តាមមីស្ទុំមើលងឹតទៀតដល់ចឹងអត់នេះបាទទេសភាពនេះនៅប្រទេសកូរ៉េដែលជុនកូរ៉េហើយផ្លូវគេបាទ5ទៅ5ម៉ោងផ្លូវអូនឯងដើរចុះនេះបាទស្អាតស្អាតចុះទៅហើយបាទមើលមិនដឹងមកអើដើរទៅហើយទៅដើរឆ្ងាយទៀតបាទនេះទេសភាពបាទអូឡានហាត់ប្រាណបាទគួរចង់នៅបាទមើលទៅកន្លែងផ្ទះខ្ញុំនៅបាទកាជូតអស់លើឆេះបាត់ហើយបាទនេះបាទទៅស្អាតដល់ពួកដើរបាទប៉ុណ្ណឹងហើយបាទ